ណាយើងបើធៀបទៅនឹងប្រជាជនឥណ្ឌាយើងគាត់ថាយើងប្រសើរញាតិញោមតាមក៏ពិតវាមិនខុសគ្នាប្រហែលទេបើធៀបទៅនឹងប្រៀបធៀបទៅនឹងជំនឿនោះអាតកតងជំនឿទៅលើការងូតទឹកលាងបាបនោះញាតិញោមប្រជាជនឥណ្ឌានោះងូតទឹកលាងបាបច្រកទឹកច្រកអីចឹងទៅយកមកលុបមុខលុបអីឲ្យមានសេរីសួស្តីជំនឿខ្មែរយើងនោះក៏ដូចគ្នាដែរញោមមិនខុសគ្នាប្រហែលទេអារឿងមុនអាគមអូមអាមក្តាមដុតភ្លើងអលុតស៊ីមិនកើតណាហ្នឹងហើយជំនឿទៅប្រេះទៅប្រាស់រឿងចាក់ទឹកចាក់អីមុនអាគមរឿងខ្សែកថាយន្តការពារអីនោះនៅតែងាប់ទាំងអស់ដល់គ្នានោះញោមហ្នឹងឯងបើនៅជំនឿញាតិញោមពុទ្ធបរិស័ទជំនឿខ្វះហេតុផលជំនឿខ្វះការពិចារណាមកខែមុនបានខែមុនញោមរឿងអាត្មាក៏ធ្លាប់និយាយពីរឿងអីជំនឿណាសត្វអរិយនឹងវាយំញោមសត្វអរិយយំវានោមមកញាតិញោមនេះជំនឿទៅអូភ្លៀងតែដើមឈើនឹងមួយដូចជាអត់មានការពិចារណាខ្លះញាតិញោមណាសំឡេងរៃយំទៅហឹងហើយវាធ្លាក់តែនឹងដើមឈើមួយនឹងឯងដើមឈើផ្សេងផ្សេងទៀតវាអត់មានធ្លាក់ភ្លៀងធ្លាក់អីនោះអត់មានពិចារណាថាអានោះទឹកនោមរៃអត់បើណាអាត្មា search ក្នុងណា Google មកយំទៅសេតែខ្មែរនោះក៏ឃើញដែរនៅក្នុង Google ក្នុង YouTube ទៅសេតែទឹកភ្លៀងរៃហ្នឹងហើយចេញមកព្រាតបើទឹកភ្លៀងរៃសិតតែទឹកនោមរៃញាតិញោមវាមិននោមតែម្ដងវាឈប់ឯណាញោមរៃយូរយូរវានោមម្ដងណាយកវានោមច្រើនណាញាតិញោមរៃជួយញាតិញោមនេះជំនឿទៅញោមឲ្យច្រកដបខ្លះងូចខ្លះលុបមុខខ្លះណាសវេកមែនតើញាតិញោមនឹងជាអានិសង្សនៅក្នុងការមិនស្ដាប់ធម៌ណាអានិសង្សដែលជំនឿខ្វះហេតុផលជំនឿខ្វះបញ្ញានោះណាឲ្យមិនឲ្យតែជំនឿនឹងយើងគិតថាវាជាផ្លូវត្រូវទាំងអស់ទេញោមហើយជាជំនឿប្រកបទៅដោយញាណអវបយុទ្ធជំនឿទៅគេជំនឿខាងផ្លូវខុសក៏មានជំនឿណាហើយជាជំនឿសម្បយុទ្ធណាជំនឿដ៏ត្រឹមត្រូវនោះក៏មានជំនឿដ៏ត្រឹមត្រូវនោះគឺយើងជឿទៅលើកម្មផលបើទង្វើនៃកម្មទាំងឡាយណាដែលយើងប្រព្រឹត្តធ្វើវារមែងបានផលនៃពូជដែលយើងបានធ្វើហ្នឹងឯងឧទាហរណ៍ញោមព្រោះស្រូវញោមមិនមែនទៅបានហ្នឹងឯងបានផ្លែសាវម៉ាវផ្លែអីណាញោមព្រោះស្រូវវាអានិសង្សដែលបានមកគឺផ្លែស្រូវហ្នឹងឯងតម្រាំនឹងបានស្រូវមកក៏ជាយាមច្រើនដំណាក់កាលណាតម្រាំនឹងបានស្រូវបានរហូតទៅជាអង្គរហូតបានជាបាយបរិភោគគឺព្យាយាមច្រើនដំណាក់កាលជាងការព្យាយាមទៅនៅក្នុងបន់ហ្នឹងក៏ដូចគ្នាបើព្យាយាមទៅនៅក្នុងការបំពេញនៅបន់ព្យាយាមធ្វើនៅរឿងទាំងឡាយណាដែលជាប្រយោជន៍ណារឿងណាដែលប្រសចាកពីប្រយោជន៍នោះក៏បីវាចាបាទថារឿងហ្នឹងវាជាការបៀតបៀនទៅដល់អ្នកដទៃបៀតបៀនទៅដល់អ្នកដែលនៅជុំវិញបៀតបៀនខ្លួនឯងចំពោះបុគ្គលជាសប្បុរសនោះលោកមិនប្រព្រឹត្តធ្វើទេញាតិញោមទង្វើទាំងឡាយណាដែលបៀតបៀនខ្លួនឯងណាបៀតបៀនខ្លួនឯងនោះយ៉ាងម៉េចវាជាការនាំឲ្យមានវិបរិសារៈការស្ដាយក្រោយនាំឲ្យមានសេចក្តីក្តៅក្រហល់ក្រហាយចិត្តអីចឹងទៅបើនឹកឃើញអញមិនគួរណាធ្វើអញ្ចឹងទេហើយយើងគេតេះដៀលខ្លួនឯងញាតិញោមតេះដៀលខ្លួនឯងតេះដៀលអំពីសប្បុរសតេះដៀលអំពីអ្នកដែលនៅជុំវិញខ្លួនអញ្ចឹងទៅនឹងគឺជាអានិសង្សនៃបាបណាបាបនឹងវាឲ្យផលមកណាហ្នឹងហើយពេលបច្ចុប្បន្នទៅក៏រងទុក្ខលំបាកគេចាប់បានទៅគេដាក់គុកគេវាយធ្វើបាបអីចឹងទៅពេលបរលោកក៏ត្រូវធ្លាក់នរករងទុក្ខលំបាកយ៉ាក់យ៉ាប់អីចឹងទៅនោះគឺអាស្រ័យទៅលើទង្វើអាស្រ័យទៅលើកម្មណាណាកម្មដែលវិចិត្រតតែង សត្វទាំងឡាយឲ្យទៅបដិសន្ធិកន្លែងទីដែលសំគួរឬកន្លែងដែលថោកទាបហ្នឹងក៏អាស្រ័យលើកម្មនឹងឯងញាតិញោមកម្មੰសតិវិភជ្ជតិយតិទាំងហេណបណៈបណិតតាយៈកម្មនឹងរមែងឧបត្ថម្ភណារមែងនាំសត្វបរិសន្ធិកន្លែងដែលថោកទាបឬក៏ទីដ៏ខ្ពង់ខ្ពស់ហ្នឹងអាស្រ័យលើកម្មដែលយើងបានសាងនឹងឯងហ្នឹងនោះគឺញាតិញោមណាពុទ្ធបរិស័ទដែលជាអ្នកជឿទៅលើកម្មផលក៏បីសិក្សាពីទ្រឹស្ដីនៃកម្មផលណាក៏បីរៀនអប់រំចិត្តឲ្យធ្វើរឿងល្អល្អនៅក្នុងជីវិតកាលណាដែលយើងប្រព្រឹត្តធ្វើតែរឿងល្អល្អប្រព្រឹត្តធ្វើអំពើជាកុសលនៅពេលដែលមរណាសន្នកាលចូលមកក៏យើងនឹកឃើញតែពីបុណ្យណានឹកឃើញពីសេចក្តីល្អចិត្តនឹងវាមិនរសេមរសាមចិត្តនឹងវាមិនរវើរវាយនឹកឃើញរឿងបាបកម្មផ្សេងផ្សេងហ្នឹងគឺអត់ទេញាតិញោមវាថាស្លាប់មុននឹងស្លាប់ទៅក៏ចិត្តនឹងវាសេចក្តីសុខកើតមកញាតិញោមវាអត់មានត្រូវអីណាស្រែកអាឡូអាឡាឬក៏ថាកម្មវាឲ្យផលពេលមរណាសន្នកាលញាតិញោមធ្លាប់ឃើញអ្នកខ្លះស្រែកវោវាស់អីចឹងទៅអ្នកខ្លះស្រែកឮសំឡេងដូចគោដូចជ្រូកសំឡេងផ្សេងផ្សេងចឹងទៅដូចរឿងនៅអាត្មាស្ដាប់លោកគ្រូកៈសំដែងពីតានោះគាត់រឿងបន់ទាននោះគាត់មិនធ្វើទេហើយរឿងបញ្ជុលមន់បញ្ជុលអីណាដល់ពេលគាត់បញ្ជុលមន់រាល់ថ្ងៃពេកទៅណាហើយពេលដែលគាត់ឈឺញាតិញោមពេលដែលឈឺធ្ងន់ធ្ងរខ្លាំងមែនតែនគេឲ្យទិញពុទ្ធោឲ្យយកពុទ្ធមកជាអារម្មណ៍ពេលមុនស្លាប់ណាណាឲ្យទិញពុទ្ធោអរហង្គពុទ្ធោអរហង្គអីចឹងទៅគាត់មានទៅទិញត្រូវពុទ្ធោអរហង្គហើយណាញោមអរហង្គតាំងអាស្គួយអរហង្គតាំងអាស្គួយអូមន់គាត់នេះឈ្មោះអាស្គួយគាត់បញ្ជុលមន់បញ្ជុលអីណាញោមណាពេលមន់ជុលហើយញាតិញោមចេះតែឲ្យស្រែកឆោឡោនោះឲ្យមន់វាប្រឹងទៅប្រឹងទៅហ្នឹងឯងណាដល់អញ្ចឹងទិញធัวពុទ្ធោរហង្គមិនត្រូវណាញោមអរហង្គតាំងអាស្គួយអញ្ចឹងទៅហ្នឹងគឺកម្មហ្នឹងវាឲ្យផលមកញាតិញោមកម្មហ្នឹងវាឲ្យផលមកអ្នកខ្លះស្រែកវោវាស់អញ្ចឹងទៅណាញោមអ្នកដែលបៀតបៀនគោបៀតបៀនជ្រូកបៀតបៀនអីពេលដែលសំឡេងមុនសត្វស្លាប់នោះសត្វនោះវាស្រែកចឹងទៅអាចិត្តហ្នឹងគឺចាប់យកអានិមិត្តនឹងមកញាតិញោមយកអានិមិត្តនឹងមកយកបាបហ្នឹងវាឲ្យផលពេលស្លាប់ស្រែករោស្រែកអីចឹងទៅដូចច័ន្ទសូរិកៈអីចឹងគាត់អ្នកសម្លាប់ជ្រូក54ឆ្នាំមួយជីវិតគាត់នោះគឺប្រព្រឹត្តធ្វើតែអំពើបាបញាតិញោមហ្នឹងធ្វើតែរឿងបែបមុននឹងពេលសម្លាប់ជ្រូកនោះគាត់ដាំអាទឹកក្តៅញាតិញោមដាំទឹកក្តៅមកពុះខ្លាំងនោះគាត់យកទៅไปច្រកក្នុងមាត់ជ្រូកនោះនឹងក្តៅប៉ុណ្ណាទៅញាតិញោមយើងលាកទៅភ្លើងលាកទឹកក្តៅតិចតួចនឹងស្រែកយោអាយ៉ាស់ហើយចុះអាទឹកក្តៅនឹងចាក់ចូលក្នុងមាត់ជ្រូកនោះនៅមកគ្នាក្តៅប៉ុណ្ណាទៅញោមហ្នឹងដើម្បីឲ្យវាលាងកាពះលាងឲ្យស្អាតផងអញ្ចឹងណាហ្នឹងហើយចាក់ទឹកក្តៅនឹងគ្នាចូលហើយពេលដែលជ្រូកនឹងស្លាប់ហើយគឺយកដំបងខ្ញុំ4ជ្រុងមកវាយដំនៃខ្លួនសាច់ជ្រូកនឹងឲ្យវាថ្លឹងទៅវាបានគីឡូបានអីធ្ងន់នោះហ្នឹងហើយទង្វើនឹងឯងញោមពេលដែលមរណាសន្នកាលចូលមកគាត់នឹងក៏ស្រែករោដូចជ្រូកចឹងញាតិញោមបំរាស់ននាលគ្មាននរណានៅក្បែរបានទេបងណាស្រែកទៅស្រែកមកស្រែកដូចសត្វជ្រូកចឹងសំឡេងសត្វជ្រូកហ្នឹងញាតិញោមទៅបែបហ្នឹងវាឲ្យផលមកអញ្ចឹងបងបើកាលណាដែលប្រព្រឹត្តធ្វើតែអំពើជាកុសលបោះហ្នឹងវាឲ្យផលដល់ពេលណាពេលទៀបស្លាប់មក ក៏ជ្រះថ្លាសប្បាយចិត្តរីករាយនឹកឃើញតែអំពើជាកុសលដែលខ្លួនឯងបានសាងបានធ្វើណានឹកឃើញតែបានដាក់បាតប្រសង់នឹកឃើញបានស្ដាប់ធម៌អប់រំចិត្តនឹកឃើញការបំពេញបុណ្យអីផ្សេងផ្សេងចឹងទៅណានោះគឺចិត្តរបស់យើងនោះជ្រះថ្លាចឹងណាញាតិញោមដូចនិន្ទយៈឧបាសកគាត់ជាអ្នកជ្រះថ្លាក្នុងព្រះរតនត្រ័យជ្រះថ្លាក្នុងពុទ្ធពធប្រសង្ឃជាអ្នកបំពេញបុណ្យនៅក្រៃលែងបើពេលដែលគាត់ឈឺទេវតានាំរាជរថនោះមកទទួលញាតិញោមឋានតុសិតនោះឋានតាវតឹងដែលពួកទេវបុត្រនាំរាជរថមកទទួលបើនឹងដោយតែថាអំណាចនៃបុណ្យនោះគាត់ក្រៃលែងបើការបំពេញនៅបុណ្យរបស់គាត់នោះក្រៃលែងញាតិញោមហ្នឹងហើយញោមមានអីក្រៅអំពីបុណ្យទេញោមណាមួយថ្ងៃមួយថ្ងៃនឹងវរៈចិត្តរបស់យើងនឹងប្រព្រឹត្តទៅត្រាច់ទៅនៅក្នុងអំពើបាបនឹងច្រើនណាស់ញោមនៅក្នុងអំពើជាកុសលនោះគឺមានប្រមាណតិចបើតែត្រាច់ទៅនៅក្នុងបាបនោះច្រើនណាហើយអង្គុយទៅក៏ត្រេះរិះពិចារណាទៅនៅក្នុងកាមវិតកៈត្រេះរិះទៅនៅក្នុងកាមឃើញរូបគេស្អាតទៅក៏ត្រេកត្រអាលទៅនឹងរូបនឹងចឹងទៅបើណែឮសំឡេងបរោះទៅក៏លោភៈចិត្តនៅជាប់ជំពាក់ទៅនៅក្នុងសំឡេងចឹងទៅណាក្លិនក៏អូបទៅក៏ជាប់ទៅនឹងក្លិនហ្នឹងឯងក៏អូបអូយក៏អូបណាស់ជាអារម្មណ៍នឹងវាអត់អារម្មណ៍សប្បាយរីករាយទៅនឹងក្លិនក៏អូបណាតែថាក្លិនស្អុយក៏ណាអារម្មណ៍នឹងវាមិនជាទីសប្បាយយើងទៅបើបរិខៈតោសៈគេក្រោធចំពោះក្លិននឹងទៅទៀតបើណាសំឡេងអូក្លិនញាតិញោមណាក្លិនផ្កាក្លិនអីណាក្លិនទឹកអប់ឬក្លិនផ្កាម្លិះផ្កាអីយើងទៅក៏ត្រេកអរនឹងក្លិននឹងឯងវាក៏អូបមកភាយើងទៅក៏សប្បាយរីករាយទៅញោម។